វាផ្នត់វាស្លាយហើយបើកហើយអានោះមាននេះអាព្រួយនេះព្រួយបើកចូលក្នុងមួយបើកចេញក្រៅមួយពងទី1បើកបានពីរបើកចូលក្នុងមួយបើកចេញក្រៅមួយមានចម្រឹងប្អួចហើយនឹងខាងកញ្ចក់ទាំងអស់ហ្នឹងចម្រឹងប្អួចដាច់ស្មិតអីក៏មានដាច់ស្មិតដាច់ប្រកាន់ឡៃប្រកាន់ឡៃកញ្ចក់ប្រកាន់ឡៃដាច់ដាច់ស្មិតអីហ្នឹងទ្វារដាច់អីមានទាំងអស់ងារយើងនិយាយពេលហ្នឹងគឺពេលហ្នឹងច្បាស់លាស់1 1 2 2ការងារអត់ច្រឡំបកើច្រឡំកើគាត់ចង់បានហើយឯណាកំណត់ពេលវេលាមកយើងធ្វើអត់តាន់ពេលវេលាគាត់ដល់ថ្ងៃធ្វើមិនតាន់យើងធ្វើយប់ឲ្យគាត់ទៀតបងបងគាត់មើលហ្មងណាបើថាគាត់អត់តាន់ OK តម្លៃយើងតម្លើងប៉ាន់ចោលហ្នឹងហើយបើគាត់ OK តម្លៃយើងតម្លើងគាត់មើលឡើងមើលហើយបើគាត់ថា OK ប៉ាន់ហើយចាំគាត់កក់លុយក៏បានដែរអញ្ចឹងណាអាហ្នឹងនឹងថាគាត់យកខាងយើងហ្មងហើយបើគាត់អត់តាន់ចាប់អារម្មណ៍គាត់ថាចង់ចង់មើលសិនដើម្បីធៀបមួយមួយគាត់ហ្នឹងអញ្ចឹងតម្លើងចោលហ្នឹងគាត់ OK តម្លៃថាតម្លៃ1ការ៉េ55 OK ឥឡូវបង OK តម្លៃនៃ55យើងអាចជួយដាក់ប៉ាន់បងមួយមកបងមើលអញ្ចឹងណាស្អាតស្អាតអញ្ចឹងណាបើថាយើងតម្លើងហត់ស្អាតយើងដោះប៉ាន់យើងវិញហើយលុយហើយហើយគាត់មិនធ្វើមួយយើងឯងបើថាតម្លើងប៉ាន់គាត់ឃើញស្អាតអញ្ចឹងគាត់មិនយកយើងវិញណាគាត់អាច cancel វិញបានអញ្ចឹងណាយើងធានាមកទឹកដៃស្អាតឲ្យគាត់ហើយគាត់កៅយើងប្រើកៅសាច់ក្រករយៈពេល10ឆ្នាំកៅគាត់មានប្រើកៅកំប៉ុងប្រើកៅសាច់ក្រកល្អឲ្យគាត់ទៀតហើយការបាញ់កៅយើងបាញ់ស្អាតដែរប្រាប់គាត់សមេជាងធ្វើអញ្ចឹងយើងអួតប្រាប់គាត់សមេជាងតម្លើងបាញ់កៅស្អាតមាត់ចាប់ឲ្យស្អាតអត់មានធ្នេប្រហោងអីមាត់ចាប់ស៊ីកាញ់ស្អាតស្អាតភ្លឹងភ្លឹងព្រោះមិនថតផ្ទះកីឡាគាត់មើលគាត់មើលទៅអាគំរូទំតម្លើងថ្មីថ្មីនេះកីឡាទំតម្លើងថ្មីថ្មីអាហ្នឹងដេញបាន5ក្រុមហ៊ុនណា5ក្រុមហ៊ុនចឹងចាស់តែគេដឹងហើយក្រុមហ៊ុនចាស់